ពីឧបសគ្គដ៏ធំសម្បើមលក្ខខណ្ឌដ៏លំបាកចំពោះអាគារជាការពិតវារីបស្មើដែលជាចំណុចវិជ្ជមានប៉ុន្តែប្រទេសកម្ពុជាមានទឹកដែលពិតជាច្រើននៅរដូវវស្សាខ្ពស់ជាងកម្រិតរបស់ដីហើយជាធម្មតាវាលិចគឺល្អប្រសិនបើយើងស្ទូងស្រូវប៉ុន្តែវាមិនល្អទេប្រសិនបើយើងសង់អាគារដ៏ធំនោះទោះបីជាពួកគាត់អាចសង់គ្រឹះដ៏រឹងមាំក្នុងដីលិចទឹកក៏ដោយឥទ្ធិពលខ្យល់មូសុងដែលបង្កមានភ្លៀងនិងរាំងស្ងួតលើទឹកដីនេះធ្វើឲ្យវាត្រូវបានគេសាងសង់នៅទីនេះក្រោមដីកន្លែងនេះនៅចន្លោះដីដែលពេញដោយទឹកខណៈដែលទឹកឡើងជាមួយនឹងទឹកភ្លៀងខ្យល់មូសុងវានឹងដល់គ្រឹះនិងជញ្ជាំងកំឡុងរដូវក្តៅទឹកនឹងស្រកចុះទៀតដោយធ្វើឲ្យដីស្ងួតនិងបណ្ដាលឲ្យវាស្រុតជញ្ជាំងនិងគ្រឹះចុះក្រោមលំនេះនិងលំហូរទឹកនេះអាចបំបាក់ទោះបីជាអាគាររឹងមាំបំផុតក៏ដោយវាជាស្ថាបត្យកម្មដ៏អស្ចារ្យបំផុតដើម្បីគ្រប់គ្រងកម្លាំងនៃធម្មជាតិនិងការងារជំនួសឲ្យការសង់ប្រាសាទដែលឈរនៅក្នុងការតឹងកិច្ចនៃទឹកដែលជន់មកពួកគាត់ប្រើខ្លាយទឹកឲ្យទៅជាប្រយោជន៍របស់ពួកគាត់អង្គរវត្តដូចជានាវាអណ្ដែតលើមហាសមុទ្រមួយលើទឹកដែលមានដីពីក្រោមប៉ុន្តែខ្មែរយើងមានបញ្ហាមួយទឹកមានគ្រប់គ្រាន់សម្រាប់បណ្ដែតតែនៅក្នុងរដូវភ្លៀងធ្លាក់ប៉ុណ្ណោះប្រសិនបើពួកយើងត្រូវការពារនាវានៃថ្មពីការធ្លាក់ដុតបាតនៅខែក្រោយដើម្បីរក្សាប្រាសាទឲ្យមានលំនឹងពួកគាត់ត្រូវតែបង្កើតអាងទឹកមួយនៅក្បែរដើម្បីឲ្យទឹកពេញមួយឆ្នាំជាយន្តការសម្ងាត់ដែលការពារប្រាសាទស្នាមភ្លោះដែលព័ទ្ធជុំវិញអង្គរវត្តគឺពិតជាធំព្រំដែនខាងក្រៅលាតសន្ធឹងទៅ5គីឡូម៉ែត្រហើយវាមានទទឹង200ម៉ែត្ររូបរាងសម្គាល់របស់វាច្បាស់ណាស់គឺមកពីទីតាំងនេះនៅពេលដែលរួចរាល់ហើយស្នាមភ្លោះនឹងប្រមូលលំហូរនៃភ្លៀងមូសុងពីចំហៀងប្រាសាទធ្វើឲ្យផ្លូវឡើងតូចការជន់នៃទឹកកំឡុងរដូវក្តៅទឹកត្រូវបានស្រូបដោយដីពីអាងភ្លោះដែលធ្វើឲ្យទឹកនៅតែមានហើយទឹកខ្ពស់បង្កើតជាគ្រឹះដែលនៅលើនោះត្រូវបានគេសង់ប្រាសាទដើម្បីរក្សាវាកុំឲ្យលិចទៅក្នុងភក់គម្រោងនៃការសាងសង់នេះទាមទារហេដ្ឋារចនាសម្ព័ន្ធដ៏ស្មុគស្មាញដើម្បីធ្វើឲ្យវាកើតមានឡើងស្ថាបនិករបស់អាចារ្យរៀបចំនិងត្រួតពិនិត្យគម្រោងដែលត្រូវបានគាំទ្រដោយក្រុងដែលពោរពេញដោយអំណាចដែលសម្របសម្រួលការដឹកសម្ភារៈនិងក្រុមការងារនរវិទូលោកឆាលហៃអិនបានរកឃើញតម្រុយចំពោះការសាងសង់នៅក្នុងកំណត់ត្រាថ្មសិលាចារឹកនៅឯប្រាសាទផ្សេងទៀតដើម្បីយល់ពីកម្មករនៅអង្គរវត្តដើម្បីបំពេញបំណងបែបនេះរដ្ឋត្រូវធ្វើការប្រម៉ែប្រមូលគឺត្រូវការមនុស្សមកពីជុំវិញនគរតាមពិតយើងមានប្រាសាទមួយដែលត្រូវបានសង់នៅឆ្ងាយពីទីនេះដែលយើងមានកំណត់ត្រានៅនឹងថ្មពីអ្វីដែលពួកគាត់បានធ្វើពួកគាត់បាននាំកម្មករមកពីគ្រប់ទិសទីមនុស្សរាប់រយពាន់នាក់ត្រូវបានចូលរួមហើយការងារអាចធ្វើបានតាមរដូវការផលិតអាហារនៅក្នុងតំបន់នេះភាគច្រើនគឺធ្វើឡើងយ៉ាងប្រញាប់ប្រញាល់ចន្លោះពីខែឧសភានិងវិច្ឆិកាឬធ្នូពេញរយៈកាលដែលនៅសល់នៃឆ្នាំសំខាន់គេមានមនុស្សច្រើនដែលមិនជាប់រវល់នៅក្នុងការផលិតអាហារហើយដែលព្រះរាជាអាចហៅមកប្រើបានដោយអ្នកគ្រប់គ្រងដើម្បីមកចូលរួមនៅទីនេះនៅក្នុងគម្រោងដ៏ធំយ៉ាងនេះដូចជារដ្ឋាភិបាលសម័យទំនើបព្រះបាទសូរ្យវរ្ម័នប្រើគម្រោងការងារសាធារណៈជាសំខាន់ដើម្បីឲ្យប្រជាជនរបស់ទ្រង់រវល់នៅរដូវសម្រាកអ្នកជំនាញជឿថាកម្មករធ្វើការដើម្បីបំពេញកាតព្វកិច្ចនៃសក្តិភូមិចំពោះព្រះរាជាទោះបីជាកម្មករទាំងនោះអាចកាន់ឡើងក៏ត្រូវបានលើកទឹកចិត្តដោយពាក្យសន្យានៃបុណ្យកុសលជាមួយនឹងកម្មករដែលមានវិន័យ 5000 នាក់ព្រះបាទសូរ្យវរ្ម័នអាចឈ្មោះឈ្មោលទៅមុខបានយ៉ាងលឿនធូលីដែលត្រូវជាចេញដំបូងប្រហែលជា1លានម៉ែត្រគីបកន្លះហើយនឹងខ្សាច់ពីកន្លែងសាងសង់ផងដែរដែលល្មមនឹងបំពេញឡានដឹកសម្រាមបាន200គ្រឿងនោះគឺផែនដីទទេហើយវាត្រូវយកទៅកន្លែងណាមួយប៉ុន្តែវិស្វកររបស់ព្រះបាទសូរ្យវរ្ម័នបានរៀបគម្រោងសម្រាប់រឿងនេះរួចទៅហើយខ្សាច់នឹងត្រូវប្រើដោយជញ្ជាំងដើម្បីបង្កើតជាដំបូលធំៗទាំង3ទោះជាយ៉ាងណាដោយគ្មានដែកថែបដើម្បីពង្រឹងទេតែជញ្ជាំងថ្មធម្មតាធ្វើយ៉ាងណាអាចទ្រទ្រង់ភ្នំនេះឲ្យអណ្ដែតបានទៅ
ខាងក្រោយផ្ទៃកោងដ៏អស្ចារ្យគឺជាអាថ៌កំបាំងមួយទៀតនៃអង្គរវត្តជាថ្មដែលគេហៅថាថ្មបាយក្រៀមថ្មបាយក្រៀមគឺជាថ្មវេទមន្តអ្នកអាចកាត់វាដូចជាដំបឺអ្នកសម្លៀងវាហើយវានឹងរឹងដូចជាថ្មដែលមិនសាបសូន្យនៅក្នុងភាសាអង់គ្លេសពាក្យថ្មបាយក្រៀមមកពីពាក្យឡាតាំងក្រោយមកមានន័យថាឥដ្ឋហើយត្រូវបានលាក់នៅក្នុងដីរាបដែលមានកម្ដៅខ្ពស់ហើយភ្លៀងច្រើននៅកម្ពុជាបានធ្វើឲ្យវាជាកន្លែងដ៏ល្អឥតខ្ចោះសម្រាប់ថ្មបាយក្រៀមដុះទឹកច្រោះកាត់ផ្នែកខាងលើនៃថ្មធ្វើឲ្យរលាយធាតុមួយចំនួនចេញបង្កើតជារូបមន្តដែលបង្កើតដោយដែកអាលុយមីញ៉ូមនិងថ្មខៀវហនុមានកម្មកររបស់ព្រះបាទសូរ្យវរ្ម័នធ្វើការលឿនកាត់ដើម្បីដាក់ឲ្យត្រូវព្រោះថ្មបាយក្រៀមស្រួលធ្វើការនៅពេលវាសើមក្រុមផ្សេងទៀតលើកវាដាក់តាមកន្លែងហើយសន្សំសំណង់អាថ៌កំបាំងដែលកំណត់ដោយស្ថាបត្យកររបស់ព្រះបាទសូរ្យវរ្ម័នចាប់ផ្ដើមលេចជារូបរាងប៉ុន្តែថ្មបាយក្រៀមមិនស្រស់ស្អាតទេវាមានរន្ធច្រើនហើយវាមិនអាចយកទៅឆ្លាក់ឧទ្ទិសដល់វត្ថុស័ក្តិសិទ្ធិបានឡើយសម្រាប់ផ្នែកខាងក្រៅនៃប្រាសាទអង្គរវត្តព្រះបាទសូរ្យវរ្ម័នត្រូវការថ្មខ្សាច់របស់ដែលនឹងចាំងពន្លឺនៅក្រោមពន្លឺព្រះអាទិត្យចាំងផ្លាត់ភ្នំនិងក្លោងទ្វារធំរបស់ប្រាសាទពន្លឺនិងភាពលេចធ្លោរបស់ប្រាសាទនិងបង្ហាញផ្នែកខាងក្រៅនៅពេលដែលពួកគេរួចរាល់ថ្មបាយក្រៀមនឹងត្រូវដាក់ឲ្យរួចជាស្រេចនៅក្នុងថ្មខ្សាច់លោកសៃមិនវរៈមើលឃើញការជះឥទ្ធិពលរបស់ឥណ្ឌាមួយមកលើវិធីនេះយកត្រាប់តាមប្រទេសឥណ្ឌាគឺពួកគាត់រកឃើញថ្មយក្សទាំងនេះហើយឆ្លាក់វាឲ្យទៅជាប្រាសាទមិនមានស្ថានភាពនេះនៅកម្ពុជាវាអាចទៅរួចដែលពួកគេទំនងជាយកថ្មមួយដុំផ្ទាល់ខ្លួនដោយសង់វានៅប្លុកដែលលំបាកហើយឆ្លាក់វានៅពេលក្រោយដូច្នេះតាមរបៀបមួយអ្នកមិនមើលប្រាសាទដ៏រស់រវើកនេះដូចជាវិហារមួយទេប៉ុន្តែជារូបបដិមាយក្សសំណាងមិនល្អមានរឿងតូចមួយដែលអាចបញ្ឈប់គម្រោងតាមកន្លងនេះគឺគ្មានថ្មខ្សាច់នៅក្រោមការដ្ឋានភក់នៃអង្គរវត្តទេដែលប្រាសាទទាំងមូលនឹងត្រូវការថ្មរាប់លានតោនតើពួកគាត់អាចទៅរកថ្មច្រើនយ៉ាងនេះមកពីណានៅក្នុងផ្ទៃរាបនៃប្រទេសកម្ពុជាដើម្បីស្វែងរកថ្មខ្សាច់រាប់តោនមកសំប្រាសាទអង្គរឲ្យរួចរាល់វិស្វកររបស់ព្រះបាទសូរ្យវរ្ម័នត្រូវធ្វើដំណើរឆ្ងាយទៅភាគខាងជើងទៅទឹកដីដ៏ស្រស់ស្អាតជាកន្លែងដែលអាណាចក្រខ្មែរយើងបានចាប់ផ្ដើមគឺភ្នំគូលែនច្រាំងថ្មចាស់ដ៏ធំនៃភ្នំគូលែនជាប្រភពនៃទន្លេក្នុងចំណោមនោះគឺសៀមរាបដែលផ្ដល់ផ្ទៃដីអង្គរដ៏ធំនោះគឺជាទីកំណើតរបស់ប្រាសាទខ្មែរយើងមុនដើម្បីគោរពកន្លែងអាថ៌កំបាំងនេះអ្នកសិល្បៈខ្មែរយើងបានឆ្លាក់និមិត្តសញ្ញាលឹងដែលគេស្គាល់ថាលឹងនៅច្រាំងទន្លេរូបបដិមានេះប្រសិទ្ធពរដល់ទឹកហើយផ្ដល់ធម៌ពលនិងកម្លាំងដោយបើកផ្លូវទៅព្រះរាជាណាចក្ររបស់ព្រះបាទសូរ្យវរ្ម័ននៅខាងក្រោមផ្លូវនេះយ៉ាងហោចណាស់ចម្ងាយ300គីឡូម៉ែត្រការងារយកថ្មពិតជាពិបាកនិងយឺតឧបករណ៍របស់ខ្មែរយើងគឺទើបតែមានកម្មករប្រើពន្លាកដើម្បីដាប់ថ្មបន្ទាប់មកពួកគាត់ដាក់ស្នៀតឈើនៅពេលដែលត្រូវទឹកឈើរីកមាឌហើយបំបែកថ្មចេញពីដុំនៅពេលដែលក្រុមកាត់ពីផ្ទាំងបានហើយកម្មករជំនាញដឹកជញ្ជូនមកយកថ្មនេះទៅដែលមានទម្ងន់ចន្លោះពី2ទៅ12តោនអ្នកជំនាញវិភាគថាកម្មករត្រូវកាត់និងដឹកជញ្ជូនថ្មពី3ទៅ400ដុំក្នុងមួយថ្ងៃដើម្បីឲ្យទាន់ពេលវេលាកំណត់សំប្រាសាទពួកយើងគិតដល់ថ្មរាប់លានដុំដែលពួកគេត្រូវរកដោយចម្ងាយឆ្ងាយដើម្បីសង់អង្គរវត្តប៉ុន្តែនៅតែនាំមកបានត្រឹមតែ10តោនដែលរាប់រយពាន់ត្រូវគេជញ្ជូនទៅសង់ប្រាសាទតែមួយហើយនេះគឺវាហួសពីការយល់ដឹងគឺរបៀបដែលខ្មែរយើងដឹកជញ្ជូនភ្នំនៃថ្មនេះគិតទៅគឺត្រូវប្រើពេលច្រើនទសវត្សរ៍
ប៉ុន្តែផុសតាំងខ្លះត្រូវបានឆ្លាក់នៅនឹងថ្មផ្ទាល់នៅក្នុងចម្លាក់លិបនេះយើងអាចឃើញខ្មែរយើងប្រើស្ពានដែលអណ្ដែតហើយបណ្ដែតដើម្បីទ្រាំមនុស្សនិងសត្វឆ្លងកាត់ទឹករង្វង់តំណាងឲ្យបង្គោលឫស្សីចំភ្ជាប់ជាមួយគ្នាជាស្ពានរឹងមាំអណ្ដែតលើទឹកដែលមានត្រីហើយទ្រទ្រង់ទម្ងន់នៃទ័ពទាំងអស់ឲ្យធ្វើដំណើរវាមើលទៅទំនងជាកម្មករនឹងដាក់ថ្មលើទូកឬក្បូនមួយប្រភេទដែលអណ្ដែតទៅមួយក្នុងចំណោមព្រះជាច្រើនដែលនាំទៅដល់កន្លែងសង់ប្រាសាទនៅពេលស្ថិតលើប្រព័ន្ធប្រឡាយទូកត្រូវបានទាញដោយសត្វដូចជាដំរីឬក្របីទឹកប្រសិនបើនៅរដូវក្តៅកម្ពស់ទឹកនៅក្នុងព្រែកទាបពេកបងប្អូនខ្មែរយើងអាចបិទខ្លោងទ្វារនៅស្ពានដើម្បីបង្កើតជាប្លុកដែលផ្ដល់ផ្លូវឆ្លងសម្រាប់ជញ្ជូនថ្មនៅការដ្ឋានអង្គរវត្តកម្មករព្រួតដៃគ្នាដាក់និងធ្វើជាពំនូកថ្មខ្សាច់វាក៏សំខាន់ផងដែរដែលត្រូវចាំថានេះជាភាពអង្អាចដ៏មហិមានៃការដឹកនាំនិងការទំនុកបម្រុងផងដែរប្រសិនបើអ្នកឈរនៅទីនេះកាលពី800ឬ900ឆ្នាំមុនមើលរបស់ទាំងនេះត្រូវគេយកដាក់បញ្ចូលគ្នាអ្វីដែលអ្នកនឹងនិយាយគឺគ្រាន់តែជាការចំណាយកម្លាំងមនុស្សដំរីខ្សែពួរដើម្បីដាក់ថ្មចូលទៅក្នុងកន្លែងហើយប្រព័ន្ធការងារឫស្សីឬខ្សែដើម្បីយករបស់គ្រប់យ៉ាងដាក់ចូលកន្លែងហើយដាក់ឲ្យត្រូវតាមទីតាំងកម្មករប្រញាប់បង្កើតជញ្ជាំងប្រាសាទពីផ្ទាំងថ្មប៉ុន្តែពេលនេះពួកគាត់ប្រឈមនឹងបញ្ហាថ្មីមួយទៀតជញ្ជូនថ្មជំវិញការដ្ឋានហើយជាថ្មីម្ដងទៀតបញ្ជាក់ពីប្រយោជន៍របស់វាឥឡូវវាដើរតួជាកំពង់ផែដោយបណ្ដែតប្លុកនៅជំវិញស្ពានភ្លោះសម្ភារៈអាចដឹកជញ្ជូនដោយផ្ទាល់ទៅផ្នែកណាមួយក៏បានសំណួរមួយដែលគេសួរជារឿយៗនៅអង្គរគឺតើរន្ធនៅក្នុងថ្មទាំងនោះគឺសម្រាប់អ្វីទៅគឺប្រហែលត្រូវបានរចនាមកឲ្យយើងអាចដាក់ស្នឹងឈើបានធំហើយបន្ទាប់មកផ្សើមនៅក្នុងទឹកក្រោយមកឈើនឹងហើមហើយក្រោយមកទៀតវាកាន់តែងាយនៅតាមទីតាំងនីមួយៗនៃថ្មដើម្បីចងខ្សែស្នឹងអាចឲ្យកម្មករកាន់ដើម្បីរៀបចំថ្មដោយដៃនិងខ្សែអ្នកជំនាញខ្លះបញ្ចេញមតិថាកម្មករប្រើប្រព័ន្ធស្ទូចថ្មในយុគសម័យដំបូងយ៉ាងធំដែលអាចធ្វើឲ្យពួកគេលើកថ្មដាក់តាមទីតាំងបានដំរីក៏ត្រូវបានគេប្រើនៅក្នុងការងារបម្លាស់ទីថ្មនៅក្នុងការដ្ឋានផងដែរហើយជាកម្លាំងដ៏សម្បើមសម្រាប់លើកទាំងថ្មធំៗដាក់តាមទីតាំងការរលាយបញ្ចូលគ្នានៃថ្មធំហើយខ្ពស់ត្រូវតែបង្កើតសម្រាប់រាល់កន្លែងការងារដែលមានគ្រោះថ្នាក់ខ្លាំងពួកយើងមិនដឹងថាមានមនុស្សប៉ុន្មានអ្នកស្លាប់ប៉ុន្មានអ្នកធ្លាក់មកទេពួកយើងមិនដឹងពីអត្រាមរណៈទេប៉ុន្តែអ្វីដែលយើងដឹងច្បាស់គឺពួកគាត់សាងសង់ឋានសួគ៌នៅលើផែនដីហើយពួកគាត់មានការជំរុញទឹកចិត្តនិងគ្រប់តម្រូវការទាំងអស់ដើម្បីធ្វើការគោលបំណងរបស់ព្រះបាទសូរ្យវរ្ម័នគឺសង់ឋានសួគ៌នៅលើផែនដីមានន័យថាគ្រប់សាច់រឿងលម្អិតនៃការសាងសង់ត្រូវតែច្បាស់លាស់ភាពជាក់លាក់ដែលសំណង់ថ្មដ៏ធំមហិមានេះបង្ហាញចេញមកគឺពិតជាត្រូវតាមការបំផុសគំនិតមកភាពជាក់លាក់គឺពិតជាត្រឹមត្រូវឥតខ្ចោះជាពិសេសគឺនៅអង្គរវត្តតាមរយៈនោះខ្ញុំមានន័យថាទំនាក់ទំនងរវាងប្រាសាទទាបនិងប្រាសាទខ្ពស់និងប្រាសាទដែលនៅខាងក្រៅគឺជាអ្វីដែលយើងហៅថាដំណកំបិតកោវាគឺជាការភ្ជាប់ដ៏ឥតខ្ចោះសម្រាប់ផ្នែកខាងលើនៃប្រាសាទទាំងមូលអ្នកជំនាញបច្ចុប្បន្នជឿថាអ្នកសាងសង់ខ្មែរយើងភាពស៊ីគ្នាយ៉ាងជិតបែបនេះរវាងប្រាសាទធំនេះថ្មខ្សាច់មានផ្ទៃរឹងពីធម្មជាតិហើយនៅពេលថ្មមួយក៏កាត់នឹងថ្មមួយទៀតដោយមានទឹកនៅក្នុងចន្លោះនោះផ្ទៃនៃថ្មទាំងពីរនិងរលោងទាំងសងខាងដែលគួរឲ្យភ្ញាក់ផ្អើលថ្មត្រូវបានដាក់តាមកន្លែងដែលគ្មានអ្វីលើសពីការត្រដុសថ្មលើថ្មដោយហាត់និងសុវត្ថិភាពដោយគ្មានបាយអនិងស៊ីម៉ង់ត